សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះធ្វើបង្អែមត្រាវបងប្អូនចង់ញ៉ាំបង្អែមត្រាវថ្ងៃនេះក្លៀនបង្អែមបងប្អូនអញ្ចឹងទៅនឹកឃើញក៏មានត្រាវហើយខ្ញុំយកមកចិត្តផ្ទះផ្ទះខ្ញុំយកទៅចំហុយសិនបងប្អូនហើយនេះគឺជាក្របសាគូបងប្អូននេះក្របសាគូវាមានពណ៌ខៀវដែរបងប្អូនពណ៌ខៀវពណ៌កាជុបពណ៌សតែខ្ញុំទិញយកមកពណ៌សហើយខ្ញុំចាក់វាមកល្មមមកកូនចានយើងធ្វើញ៉ាំពីរបីអ្នកអញ្ចឹងណាបងប្អូនបើយើងចង់ញ៉ាំច្រើនយើងធ្វើតាមហ្នឹងណាឥឡូវខ្ញុំចាប់ដាំដាក់ទឹកដាំឲ្យពុះហើយក៏បន្ទាប់មកខ្ញុំដាក់សាគូសាគូនេះយើងមិនបាច់លាងមុនក៏បានដែរពួកអីពេលដែលវាឆ្អិនហើយខ្ញុំនឹងយកទៅលាងទឹកវាម្ដងទៀតព្រោះយើងធ្វើរៀងរបៀបបង្អែមត្រាវរបៀបផ្លែកអត់ដូចបង្អែមត្រាវដែលយើងមានបាយតាណៅបងប្អូនអានេះយើងធ្វើរបៀបខ្ញុំឃើញតាមនៅស្រុកចិនគេជឿញ៉ាំបបរត្រាវណាបងប្អូននេះខ្ញុំយកតបពីឆ្អិនហើយខ្ញុំយកវាទៅលាងបងប្អូនកុំឲ្យវាមានជាប់ជាតិស្អិតណាយើងលាងឲ្យវាស្អាតបងប្អូននេះបន្ទាប់ពីយើងលាងស្អាតហើយយើងទុកវាម្ដុំទៅហើយនេះគឺត្រាវដែលខ្ញុំចំហុយហើយខ្ញុំកាត់ជាចំណិតទូចទូចបងប្អូនឥឡូវយើងបានសាគូយើងលាងស្អាតហើយនេះបងប្អូនឃើញទេល្អហើយនឹងត្រាវដែលយើងកាត់ចំណិតទូចទូចហើយនេះខ្ញុំប្រើខ្ទិះដូងនេះបងប្អូនខ្ញុំប្រើមួយកំប៉ុងទីដងនេះខ្ញុំជួយចិត្តវាមានម៉ាក់ផ្សេងផ្សេងតែខ្ញុំជួយប្រើម៉ាក់នេះវាល្អបងប្អូនបន្ទាប់មកខ្ញុំដាំទឹកក្តៅពុះខ្ញុំដាក់ស្លឹកតើយចូលដើម្បីឲ្យឈ្ងុយហើយខ្ញុំដាក់ខ្ទិះដូងចូលមួយកំប៉ុងបងប្អូនបើបងប្អូនចង់ចូលចិត្តខ្ទិះដូងច្រើនអ្នកដាក់ថែមនឹងទៀតណានេះខ្ញុំប្រើអំបិលមួយកូនស្ពីតទូចបន្ទាប់មកខ្ញុំប្រើស្ករសកន្លះស្គូបបងប្អូនខ្លះខាប់តាមចំណូលចិត្តបើយើងមានស្ករត្នោតយើងដាក់ចុះទៅរត់ទៅឆ្ងាញ់ទៀតបងប្អូនយើងប្រើស្ករមកល្មមយើងដាក់មកល្មមទៅបើសិនជាយើងថាផ្អែមខ្លាំងយើងដាក់ខ្ទិះដូងចូលបន្តិចទៅឬក៏មួយយើងចង់ផ្អែមតិចទៀតយើងដាក់ស្ករតាមហ្នឹងបងប្អូនហើយនេះខ្ញុំដាក់ត្រាវចូលព្រោះខ្ញុំចង់ឲ្យត្រាវហ្នឹងវាមានតុនផុយបងប្អូនតាប់ពីតុនផុយតែយើងដាក់ឲ្យវាចូលឲ្យវាលាយជាមួយទឹកខ្ទិះដូងស្ករសដើម្បីឲ្យហត្តមានជាតិថែមទៀតហើយខ្ញុំយកវាខ្លះចេញដាក់ក្នុងកូនចានហើយខ្ញុំជ្រុំវាឲ្យវាម៉ត់ខ្លះបងប្អូនឲ្យវាចូលជាតិជាមួយនឹងខ្ទិះដូងជាមួយនឹងសាគូនេះបងប្អូននេះយើងដាក់ម៉ត់វាខ្លះទៅបន្ទាប់មកយើងចាក់វាចូលបងប្អូនហើយបន្ទាប់មកយើងដាក់ក្របសាគូចូលបងប្អូននេះរួចរាល់ហើយបងប្អូនយើងធ្វើតែមកនេះមួយផ្លិតបានញ៉ាំហើយបងប្អូនហើយឆ្ងាញ់ទៀតយើងអាចទុក2ថ្ងៃ3ថ្ងៃចឹងបើយើងញ៉ាំអត់យើងទុកក្នុងទូទឹកកកបងប្អូននេះហើយបងប្អូនឆ្ងាញ់ឈ្ងុយនឹងត្រាដែលយើងកិនវាបងប្អូនឆ្ងាញ់ណាបងប្អូន